បាទសូមស្វាគមន៍សារជាថ្មីម្ដងទៀតសម្រាប់ការចូលមកកាន់វីដេអូមួយនេះរបស់បងប្អូនអ្នកសិក្សាតាមសង្គម YouTube និងសង្គមអនឡាញផងដែរបាទសម្រាប់ថ្ងៃនេះខ្ញុំមានមេរៀនមួយចំណុចទៀតដែលដើម្បីចែករំលែកទៅកាន់បងប្អូនគឺទាក់ទងទៅនឹងការសិក្សាទៅលើចំណុចទី3គឺរបៀបនៃការរៀបចំដៃទៅតាមក្បួនខ្នាតស្តង់ដារបាទសម្រាប់ចំណុចនៃការរៀបចំដៃរបស់យើងគឺមានចំនួន8ចំណុចធំៗដែលយើងត្រូវសិក្សាស្វែងយល់បាទអញ្ចឹងដើម្បីកុំឲ្យខាតពេកខ្ញុំសូមអនុវត្តឲ្យបងប្អូនមើលអស់គ្នាបាទសម្រាប់ចំណុចទី1គឺម្រាមដៃខាងឆ្វេងនិងខាងស្ដាំអញ្ចឹងយើងត្រូវដាក់នៅលើ key ប៊ូតុង space bar របស់យើងដែលមាននៅលើ keyboard សម្រាប់ចំណុចទី2គឺម្រាមចង្អុលដៃខាងឆ្វេងអញ្ចឹងយើងត្រូវដាក់នៅលើ key ប៊ូតុងអក្សរ F សម្រាប់ចំណុចទី3ចង្អុលដៃស្ដាំយើងត្រូវដាក់នៅលើ key ប៊ូតុងអក្សរ J សម្រាប់ចំណុចទី4ទាក់ទងទៅនឹងម្រាមចង្អុលដៃកណ្ដាលអញ្ចឹងយើងត្រូវដាក់កណ្ដាលខាងឆ្វេងអញ្ចឹងយើងត្រូវដាក់នៅលើ key ប៊ូតុងរបស់យើងអក្សរ D សម្រាប់ម្រាមដៃចង្អុលដៃកណ្ដាលដែរប៉ុន្តែខាងស្ដាំអញ្ចឹងយើងត្រូវដាក់នៅលើ key អក្សរ K ចំណុចទី6គឺម្រាមនាងដៃខាងឆ្វេងអញ្ចឹងយើងត្រូវដាក់នៅលើ key ប៊ូតុងអក្សរ F ចំណុចទី7គឺទាក់ទងទៅនឹងម្រាមនាងដៃខាងស្ដាំយើងត្រូវដាក់នៅលើ key ប៊ូតុងអក្សរ L ចំណុចទី8គឺទាក់ទងទៅនឹងម្រាមកូនដៃខាងឆ្វេងអញ្ចឹងយើងត្រូវដាក់នៅលើ key ប៊ូតុងអក្សរ A បាទសម្រាប់ចំណុចចុងក្រោយគឺទាក់ទងទៅនឹងម្រាមកូនដៃខាងស្ដាំយើងត្រូវដាក់នៅលើ key ប៊ូតុងអក្សរដែលមានសញ្ញាចុចឬក៏សញ្ញាត្បេះបាទដើម្បីឲ្យងាយយល់សូមបងប្អូនមើលរូបភាពខាងក្រោមជាមួយខ្ញុំទាំងអស់គ្នាបាទនេះគឺជាទម្រង់នៃរូបភាពអំពីរបៀបនៃការរៀបចំដៃឲ្យត្រូវតាមស្តង់ដារនៃក្បួនខ្នាតនោះគេបាទសម្រាប់ចំណុចបន្ទាប់ទៀតគឺទាក់ទងទៅនឹងចំណុចទី4ធំគឺទាក់ទងទៅនឹងកម្មវិធីរៀនវាអក្សរខ្មែរ Unicode Typing បាទខ្មែរ Unicode Typing គឺជាកម្មវិធីមួយដែលយើងប្រើសម្រាប់ជួយឲ្យយើងហាត់វាអក្សរខ្មែរបែប Unicode ដែលវាតាមការប្រកបពាក្យមានលក្ខណៈឆាប់រហ័សដែលខុសពីការវា font លេខមុនដែលមានលក្ខណៈលំដាប់លំដោយតាមតួអក្សរមិនតែប៉ុណ្ណោះខ្មែរ Unicode Typing ជួយឲ្យយើងប្រើប្រាស់ keyboard បានឆាប់ចេះនិងបានយ៉ាងស្ទាត់ជំនាញបាទដើម្បីងាយយល់សូមបងប្អូនក៏លេខទៅមើលរូបភាពនៃក្តារចុច Unicode Typing ខាងក្រោមទាំងអស់គ្នាបាទនេះគឺជាទម្រង់នៃរូបភាពក្តារចុច Unicode Typing ដែលមានទម្រង់ដូចនៅក្នុងរូបភាពនេះបងប្អូនបាទសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់តែត្រឹមនេះសង្ឃឹមថាវីដេអូមួយនេះនឹងជួយដល់បងប្អូនអ្នកដែលមានបំណងចង់សិក្សាទៅលើវគ្គជំនាញកុំព្យូទ័រវគ្គដំបូងដើម្បីប្រើប្រាស់ typing ខ្មែរទាំងអង់គ្លេសបាទនឹងសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃរបស់លោកអ្នកតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់និងអរគុណសម្រាប់ការចុច Subscribe Channel របស់ខ្ញុំបើសិនជាអ្នកគិតថាវីដេអូមួយនេះមានសារៈសំខាន់សម្រាប់អ្នកតែប៉ុណ្ណោះដើម្បីទទួលបានវីដេអូមេរៀនថ្មីបន្ទាប់ទៀតអំពីខ្ញុំបាទសម្រាប់វីដេអូបន្ទាប់ទៀតខ្ញុំនឹងធ្វើចែករំលែកទៅកាន់បងប្អូនគឺទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី Microsoft Word ចឹងដើម្បីឲ្យកាន់តែយល់ច្បាស់ដល់គ្នាសូមបងប្អូនរងចាំទស្សនាវីដេអូបន្ទាប់របស់ខ្ញុំបាទសូមអរគុណ